ប្រវត្តិសង្ខេបហ្នឹងគឺថាដំបូងយើងចាំហើយប្រទេសកម្ពុជាយើងពេលនៅសង្គ្រាមណាអញ្ចឹងយើងសង្គ្រាមមិនមែនចាប់តាំងពី80អីមកទេគឺចាប់តាំងពី1970ណា70ដល់75យើងមានសង្គ្រាមស៊ីវិល5ឆ្នាំហើយដល់75ដល់79ខ្មែរក្រហមធ្វើទុកបុកម្នេញទៀតណាធ្វើបាបប្រជាពលរដ្ឋឲ្យបាត់បង់ជីវិតអស់ប្រហែលជា2លានអ្នកហើយពី75 79ហ្នឹងខ្មែរក្រហមចេញបាត់ទៅក៏យើងនៅតែមិនទាន់មានឯករាជ្យដែរណាពី79យើងមានទ័ពបរទេសនៅក្នុងប្រទេសយើងណាចាហើយមានសង្គ្រាមតទៅទៀតសង្គ្រាមហ្នឹងក៏សង្គ្រាមស៊ីវិលដែរព្រោះអីភាគ4ភាគីដែលចំនួនគ្នាហ្នឹងគឺសិទ្ធិខ្មែរ3នៅខាងក្រៅ1នៅខាងក្នុងដូច្នេះមិនទាន់ឃើញថាធ្វើយ៉ាងម៉េចឲ្យបានសន្តិភាពសោះហើយពេលនោះខ្ញុំបានចូលរួមបន្តិចដែរណាដោយសារខ្ញុំនៅអង់គូឡាពេលនោះគ្រូសាខ្ញុំហ្នឹងឥឡូវគាត់បាត់បង់ជីវិតទៅហើយណាប៉ុន្តែកាលនោះគាត់នៅរស់គាត់ជាអគ្គរដ្ឋទូតបារាំងប្រចាំនៅប្រទេសអង់គូឡាប្រទេសអង់គូឡាហ្នឹងគឺប្រទេសនៅអាហ្វ្រិកចាហើយអញ្ចឹងយើងក៏បានជួបសម្ដេចនាយកកាលនោះជើញទៅពីឆ្នាំ1982ជើញទៅអង់គូឡាហ្នឹងសម្ដេចនាយកកាលនោះនៅជារដ្ឋមន្ត្រីក្រសួងការបរទេសទេអញ្ចឹងខ្ញុំក៏ធ្លាប់ឃើញជួបលោកបានជួបគ្នាអញ្ចឹងហើយក៏នឹកឃើញនិយាយពីរឿងសន្តិភាពណាសន្តិភាពអញ្ចឹងក៏យើងឃើញថាពេលហ្នឹងអត់មានណាអាចរៀបចំឲ្យភាគីទាំង4នឹងជួបគ្នាសោះភាគីដែលចំនួនគ្នានឹងចារហូតដល់1987ហ្នឹងពេលហ្នឹងពួកខ្ញុំត្រឡប់ទៅប៉ារីវិញហើយបានមានភ័ព្វសំណាងរៀបចំបានដោយសារលោកមីតរ៉ង់ជាប់ឆ្នោតឡើងជាប្រធានាធិបតីទៅហើយលោកបានសន្យាមួយខ្ញុំតាំងពី1977មកខ្មែរក្រហមនៅក្នុងប្រទេសយើងកំពុងតែធ្វើបាបបងប្អូនយើងហ្នឹងលោកមីតរ៉ង់កាលនោះនៅជាគណៈបពប្រឆាំងលោកបានប្រាប់ខ្ញុំថាបើលោកជាប់ឆ្នោត1981លោកនឹងជួយឲ្យប្រទេសកម្ពុជាបានសន្តិភាពអញ្ចឹងដល់លោកជាប់ឆ្នោត81មែនលោកជួយមែនជួយមែនតើកាលនោះយើងចាំទេពេលដែលយើងបានជួបគ្នាដំបូងណាចានៅថ្ងៃ2ខែធ្នូឆ្នាំ1987ដែលខ្ញុំបានរៀបចំថ្វាយសម្ដេចឪហើយនឹងជូនសម្ដេចហ៊ុនសែនឲ្យជួបគ្នានៅជិតប៉ារីហ្នឹងជិតទីក្រុងប៉ារីហៅថាហ្វែងតាដូណ័រអញ្ចឹងបានបារាំងជួយបារាំងជួយណាស់ដោយសារលោកមីតេរ៉ង់ព្រមឲ្យជួបគ្នានៅប្រទេសបារាំងព្រោះពេលហ្នឹងអត់មានប្រទេសសេរីណាមួយទទួលស្គាល់ប្រទេសយើងទេដោយសារថាប្រទេសយើងមិនទាន់ឯករាជ្យក្នុងណាមានទ័ពបរទេសនៅខាងក្នុងអញ្ចឹងគេអត់ទទួលស្គាល់ដល់គេអត់ទទួលស្គាល់ពិបាករៀបចំជូនថ្វាយសម្ដេចឪហើយសម្ដេចឪនៅខាងក្រៅស្រុកហើយខាងក្នុងសម្ដេចហ៊ុនសែនអញ្ចឹងយើងមិនអាចរៀបចំជូនថ្វាយសម្ដេចឪហើយសម្ដេចហ៊ុនសែនឲ្យបានជួបគ្នារៀបពិបាកមែនតើប៉ិនដូចទេវតាជួយទៅមាន14នាក់ទេរៀបចំកាលនោះលោកឪពុកអ្នកម្ដាយខ្ញុំហើយនឹងគ្រួសារខ្ញុំហើយខ្ញុំ4នាក់ប៉ុន្តែបារាំងជួយពីខាងក្រោយអនុញ្ញាតឲ្យនៅអញ្ចឹងជួបគ្នាបានម្ដង
ថ្ងៃ2ខែធ្នូឆ្នាំ1987នៅជិតប៉ារីនឹង120គីឡូម៉ែត្រប៉ារីហៅថាឈ្មោះហៅថាអ្វែអូតាឌូណូជួបគ្នាលើកទី1លើកទី2ខែមករាឆ្នាំ1988ប្រហែលអាទិត្យក្រោយមកចាជួបគ្នានៅជិតប៉ារីដែរឈ្មោះសាន់ហ្សឺម៉ាន់អូឡេហើយទី3ខែវិច្ឆិកាឆ្នាំ1988ក៏ជួបគ្នានៅហ្វែអូតាឌូណូនឹងដែរជិតគ្នាអញ្ចឹងបាន3ដងខ្ញុំរៀបចំហើយខ្ញុំអត់បានហៅខ្មែរក្រហមចូលអត់បានអញ្ជើញសម្ដេចណាស៊ុនសានចូលទេព្រោះខ្ញុំខ្លាចត្រូវហៅខ្មែរក្រហមខ្ញុំអត់ចង់មានការតាក់ទងជាមួយខ្មែរក្រហមសោះខ្ញុំកាលនោះរៀបចំថ្វាយទៅសម្ដេចឪហើយនឹងខាងគណៈប្រតិភូទៅពីភ្នំពេញដឹកនាំដោយសម្ដេចហ៊ុនសែនខ្ញុំអត់ចង់មានការតំណាក់តំណងជាមួយខ្មែរក្រហមចាអញ្ចឹងតែពីរភាគីទេណាចាដល់ក្រោយមកបានមានថៃនាយករដ្ឋមន្ត្រីថៃក៏មានការរៀបចំបានជាច្រើនដងម្ដងនេះភាគីទាំង3ហ្នឹងចូលរួមអាចារ្យភាគីទាំង3ហ្នឹងគឺមានភាគីមួយដឹកនាំដោយសម្ដេចឪមួយទៀតដោយសម្ដេចសុនសានមួយទៀតដល់ដោយខ្មែរក្រហមភាគី3នៅខាងក្រៅហ្នឹងរៀបចំឲ្យជួបនឹងភាគីខាងក្នុងអញ្ចឹងខ្មែរក្រហមនាយករដ្ឋមន្ត្រីថៃឈ្មោះឆាត់ឆាយណាចាគាត់បានលោកបានរៀបចំច្រើនដងមែនតើនៅបតិយានៅអីរៀបចំច្រើនហើយឥណ្ឌូនេស៊ីក៏រៀបចំជួយដែរឥណ្ឌូនេស៊ីគេធ្វើ gym 1 gym 2ណាចា Jakarta informal meeting បានន័យថាមិនតាមដូចថាផ្លូវការទេណា informal ទេផ្លូវក្រៅផ្លូវការទេចាដូច្នេះក៏រួចទៅបានបារាំងហើយនៅឥណ្ឌូនេស៊ីសហការជាមួយគ្នាធ្វើជាសហប្រធានរៀបចំសន្និសីទអន្តរជាតិមួយនៅឆ្នាំ1989អញ្ចឹងមួយឆ្នាំក្រោយដែលពួកខ្ញុំរៀបចំភាគី2គឺសម្ដេចឪជាមួយគណៈប្រតិភូអញ្ជើញទៅពីភ្នំពេញរៀបចំជួបក៏បានធ្វើកិច្ចធ្វើសន្និសីទអន្តរជាតិមួយនៅប៉ារីណាសហប្រធានទាំងពីរគឺបារាំងនិងឥណ្ឌូនេស៊ីឆ្នាំ1989ដល់ឆ្នាំ1991ថ្ងៃ23តុលា1991បានកិច្ចព្រមព្រៀងទីក្រុងប៉ារីនេះចេញជាឯកសារមួយសំខាន់ណាហើយអ្នកដែលរៀបចំទៅសេឯកសារនឹងគឺរដ្ឋាភិបាលអូស្ត្រាលីចាកាលនោះខ្ញុំនៅប៉ារីអញ្ចឹងខ្ញុំតាមដានណាហើយទៅសេកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងទៅសេដំបូងគឺទៅសេជាអង់គ្លេសណាចាពួកឯងខាងអូស្ត្រាលីគេចេះសរសេរទៅជាអង់គ្លេសហើយបានខ្ញុំមិនដឹងអ្នកណាយកបកជាខ្មែរទេមានបកជាខ្មែរបកជាបារាំងបកជារុស្សបកជាចិនអីលក្ខណៈទៅចាដូច្នេះថ្ងៃ23តុលាឆ្នាំ1991ហ្នឹងសំខាន់ណាព្រោះអីឯកសារនេះយើងអាចទុកថាជាឯកសារអន្តរជាតិបានព្រោះអីមានអ្នកណាខ្លះចូលរួមសហប្រធាន2បារាំងនិងឥណ្ឌូនេស៊ីហើយមានអគ្គលេខាធិការអង្គការសហជាតិចូលរួមចុះហត្ថលេខាដែរហើយក្រៅពីអគ្គលេខាធិការអង្គការសហជាតិមាន18ប្រទេសនៅក្នុងនោះបើយើងយកមកមើលទៅយើងឃើញថាប្រទេសដែល5ដែលជា
ក្រុមប្រឹក្សាអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិណាសំខាន់ណាសម្រាប់សន្តិសុខណាចា៎នៅក្នុងនឹងគឺមានសហរដ្ឋអាមេរិកអតីតសូវៀតចិនបារាំងនិងអង់គ្លេសអ្នក5អ្នកនឹងចូលហត្ថលេខាដែរចា៎ហើយបារាំងជាសហប្រធានផងចា៎ហើយមានឥឡូវនេះបើយើងយកមកមើលប្រទេសទាំង10ដែលនៅក្នុងអាស៊ាននោះក៏នៅក្នុងនឹងដែរចា៎ហើយលើសពីនឹងទៀតក៏មានអូស្ត្រាលីនៅក្នុងនោះមានជប៉ុនមានកាណាដាមានឥណ្ឌាមានយូហ្គោស្លាវីចា៎បូកសរុបទៅទាំងអស់វាមាន18ប្រទេសអញ្ចឹងសំខាន់ណាឯកសារនឹងយើងគូអរគុណប្រទេសទាំង18ហ្នឹងណាបន្សាបានប្រទេស18ហ្នឹងបានយើងបានប្រឈប់សង្គ្រាមសំខាន់ណាប្រឈប់សង្គ្រាមបានន័យថាមានបើមានទ័ពអីនៅក្នុងប្រទេសកម្ពុជាយើងដែលជាទ័ពបរទេសអីហ្នឹងត្រូវដកចេញទាំងអស់ណាចឹងអញ្ចឹងប្រឈប់សង្គ្រាមសង្គ្រាមហ្នឹងយើងសោកស្ដាយព្រោះអីខ្មែរវាយគ្នាណាចាប្រឈប់សង្គ្រាមហើយមានការបោះឆ្នោតរៀបចំបោះឆ្នោតរឿងមួយដែលខ្ញុំចង់ជម្រាបជូនបងប្អូនថាអង្គការសហប្រជាជាតិមិនដែលចេញថ្លៃអីឲ្យប្រទេសណាមួយ 100% ដោយប្រទេសកម្ពុជាទេដោយសារគេអាណិតអាសូរយើងឃើញថាយើងស្លាប់វាច្រើនចាចុះពី70ដល់75សង្គ្រាមស៊ីវិល5ឆ្នាំដឹងស្លាប់ប្រមាណអ្នកហើយពី75ដល់79ហ្នឹងស្លាប់អស់ជិត2លានអ្នកទៀតហើយពី79ហ្នឹងរហូតមកដល់91ហ្នឹងស្លាប់នឹងប្រមាណទៀតអញ្ចឹងបើបូកសរុបទៅឃើញថាខ្មែរវេទនាមែនទែនអង្គការសហប្រជាជាតិអាណិតអាសូរអង្គការសហប្រជាជាតិគ្មានអីជាជាងប្រទេសដែលនៅក្នុងពិភពលោកឯងអាណិតអាសូរគឺចេញឲ្យទាំងអស់ 100% 3000ជិត3000លានដុល្លារដែលគេមកចំណាយប្រទេសយើងគេមកនឹងគេបោះឆ្នោតរៀបចំបោះឆ្នោតឡើងវិញទាំងអស់ឲ្យយើងអ៊ុនតាក់ដែលយើងស្គាល់ថាអ៊ុនតាក់ទីហ្នឹងណាអ៊ុនតាក់រៀបចំបោះឆ្នោតហ្នឹងឃើញថាជាសេរីហើយយុត្តិធម៌ពិតប្រាកដព្រោះអីគេចុះឈ្មោះឲ្យបានទាំងអស់គឺថានៅក្នុងប្រទេសកម្ពុជាយើងនឹងជាង 90% ដែលអ៊ុនតាក់ចុះឈ្មោះហើយមានការគោរពសិទ្ធិមនុស្សទៀតណាឃើញថានៅគ្រប់ខេត្តទាំងអស់គេដាក់អ្នកតំណាងមួយខាងសិទ្ធិមនុស្សមើលខុសត្រូវរឿងសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងពីរឿងសិទ្ធិមនុស្សអីអញ្ចឹងគេរៀបចំឲ្យបានល្អហើយគេជំរុញឲ្យមានសង្គមស៊ីវិលយើងកាលនោះមាន14អង្គការទេកាលនោះមានអង្គការ Liga do Ad hoc Vigilance and Outreach មាន14គត់អង្គការខ្មែរណាអញ្ចឹងគេបង្ហាត់យើងថាអ្នកឯងត្រូវជួយប្រជាពលរដ្ឋនិងបង្ហាត់បង្រៀនប្រជាពលរដ្ឋឲ្យចេះដឹងថាមកបោះឆ្នោតរបៀបយ៉ាងម៉េចបញ្យលប្រជាពលរដ្ឋអីយ៉ាងម៉េចអញ្ចឹងយើងធ្វើតាមកាលនោះយើងរៀនសូត្រទាំងអស់ទាំង4ហ្នឹងគ្មានណាមានការពិសោធន៍អីទេរៀនសូត្រជាមួយអង្គការសហប្រជាជាតិជាមួយអ៊ុនតាក់ណាអង្គការសហប្រជាជាតិធ្វើអីទៀតគឺមកចូលមកសុំឲ្យភាគីទាំង4ដែលចំនួនគ្នាហ្នឹងដាក់អាវុធចោលណាគេដកអាវុធហូតយកអាវុធចេញហើយគេដាក់គ្នាគេហៅថាមួកពណ៌ខៀវគឺអ្នកដែលមកពួកអង្គការសហប្រជាជាតិដែលមកដើម្បីពួកខាងសន្តិភាពណាចាគេមកចឹងគេនៅពីពេញគ្នាគេប្រហែលជា 17,000 នាក់នៅពីពេញគ្រប់ខេត្តទាំងអស់អ្នកខ្លះអត់មានកន្លែងនៅគេបោះតង់នៅវាលសេនៅអីគឺថាមានប្រទេសជាច្រើនចូលរួមនៅជាង20ប្រទេសកាលនោះខ្ញុំចាំមកហើយសំខាន់មួយទៀតគឺថាបងប្អូនយើងណាដែលនៅជំរំនៅថៃប
ប្រមាណ400,000អ្នកនៅថៃនៅវៀតណាមអីទាំងអស់មានសិទ្ធិចូលមកវិញអ្នកណាចង់ចូលមកចូលមកហ៊ុនតាក់គេជួយឲ្យនៅកន្លែងនេះអីគេឲ្យឲ្យឈើអីខ្លះដើម្បីសង់ផ្ទះសង់អីណាគេរកការងារអីឲ្យធ្វើបានខ្លះដែរណាចា៎ហើយដែលល្អមួយទៀតគឺថានៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីហ្នឹងក៏គេនិយាយពីរឿងព្រំដែននេះដែរណាថាបើយើងបានចុះហត្ថលេខាពីរឿងព្រំដែនអីពីមុនមកនឹងមុខៈទាំងអស់ហ្នឹងគឺចាប់ពីនឹងមកប្រទេសកម្ពុជាយើងទៅប្រទេសឯករាជ្យប្រទេសដែលមានសេរីភាពគ្រប់មុខហើយពីរឿងសិទ្ធិមនុស្សគឺប្រទេសកម្ពុជាយើងត្រូវរដ្ឋាភិបាលថ្មីដែលប្រសូវចេញពីការបោះឆ្នោតមកហ្នឹងគឺសំខាន់ណាស់គឺត្រូវតែគ្រប់រឿងសិទ្ធិមនុស្សហេតុអីបានគេនិយាយពីរឿងសិទ្ធិមនុស្សច្រើនព្រោះគំភ្លេចថាខ្មែរក្រហមពី75ដល់79ធ្វើទុកបុកម្នេញណាធ្វើបាបយើងច្រើនមែនតើដូច្នេះគេមិនចង់ឲ្យមានរបៀបអតីតកាលត្រឡប់មកវិញនៅក្នុងរឿងសិទ្ធិមនុស្សមាន4ចំណុចដែលយើងសំខាន់យើងត្រូវយកមកជំរាបជូនបងប្អូនគឺថាទី1ពេលណាប្រទេសកម្ពុជាយើងនឹងបោះឆ្នោតចប់ហើយមានរដ្ឋាភិបាលថ្មីណាចាប្រសូវចេញមកពីការបោះឆ្នោតហ្នឹងទី1ឲ្យមានការគោរពសិទ្ធិមនុស្សទី2បើមានប្រជាពលរដ្ឋណាមួយមានសកម្មភាពធ្វើកិច្ចការងារដើម្បីលើកស្ទួយនឹងការពារសិទ្ធិមនុស្សរដ្ឋាភិបាលទូនីតិរបស់លោកត្រូវតែលើកស្ទួយហើយការពារអ្នកដែលការពារសិទ្ធិមនុស្សទៅនេះឯទៀតចាអញ្ចឹងបានន័យថាមានការគ្រប់គ្រងពីរដ្ឋាភិបាលនឹងទី2ទី3សូមឲ្យរដ្ឋាភិបាលរួមមជ្ឈបាយគ្រប់មុខកុំឲ្យរបបអតីតកាលត្រឡប់មកវិញហើយទី4សំខាន់ណាគឺគេដាក់ពាក្យជាអង់គ្លេសថា adhere to international human rights instrument បានន័យថាសូមឲ្យរដ្ឋាភិបាលថ្មីនឹងចុះសច្ចាប័ណ្ណទៅលើឯកសារទាំងប្រមាណទៅលើច្បាប់អន្តរជាតិទាំងប្រមាណដែលអង្គការសហជាតិគេចងក្រងទុកជាសិទ្ធិសញ្ញាអន្តរជាតិស្តីពីសិទ្ធិមនុស្សមិនតែចុះសច្ចាប័ណ្ណទេអធិហេនឹងមាននិយាយថាចុះសច្ចាប័ណ្ណផងហើយអនុវត្តផងហើយគេនិយាយពីប្រព័ន្ធតុលាការក៏ត្រូវឯករាជ្យគេបន្ថែមទៀតថាបើចាំបាច់អង្គការសហជាតិត្រូវឲ្យចាត់តាំងឧត្តមស្នងការនៃអង្គការសហជាតិនឹងទទួលបន្ទុកសិទ្ធិមនុស្សនឹងត្រូវចាត់តាំងអ្នករាយការណ៍ពិសេសមួយដើម្បីចូលមកប្រទេសកម្ពុជាហើយតាមដានមើលហើយធ្វើរបាយការណ៍ទៅអង្គការសហជាតិនិងទៅមហាសន្និបាតរបស់អង្គការសហជាតិខាងសិទ្ធិមនុស្សខ្ញុំយល់ឃើញថាអង្គការសហជាតិជួយយើងមែនតើចា៎ហើយមួយទៀតមានការិយាល័យរបស់ឧត្តមស្នងការបងអង្គការសហជីវិតទទួលបន្ទុកសិទ្ធិមនុស្សបើកតាំងពី93មកខ្ញុំថាបើយើងចង់បង្កើតអីមួយយើងត្រូវយកកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងមកពិចារណាណាហើយមើលថាប្រវត្តិកំណើតនឹងយ៉ាងម៉េចណាអ្នកណាខ្លះជួយយើងត្រូវដឹងគុណគេខ្ញុំថាត្រូវដឹងគុណមុនគេគឺបារាំងហើយឥណ្ឌូនេស៊ីពីនឹងដែរនេះហើយមានអូស្ត្រាលីអ្នកតសេកិច្ចព្រមព្រៀងទីក្រុងប៉ារីហ្នឹងចាអញ្ចឹង3ប្រទេសហ្នឹងគួរតែយើងអរគុណហើយប្រទេសទៀតដែល15ទៀតដែលចុះហត្ថលេខាជាមួយហ្នឹងក៏យើងត្រូវទុកឈ្មោះអ្នកទាំងអស់គ្នាហ្នឹងឲ្យទៅជាកុំឲ្យកូនចៅក្រោយនេះភ្លេចណាថាបានអ្នកទាំងអស់គ្នាជួយហើយយើងត្រូវយក
ការបោះឆ្នោតខ្ញុំថាសំខាន់ណាស់ការបោះឆ្នោត93ហ្នឹងយកមកសិក្សាធ្វើជាគំរូមួយដើម្បីបើយើងចង់បានបោះឆ្នោតឲ្យល្អយើងត្រូវធ្វើយកគំរូតាមបោះឆ្នោត93ហ្នឹងហើយទី2យើងត្រូវសិក្សាពីរឿងថាអង្គការសហជីវិតពេលនឹងដាក់អ្នកដែលតំណាងឲ្យសិទ្ធិមនុស្សនៅគ្រប់ខេត្តដូច្នេះយើងត្រូវរៀនសូត្រពីអង្គការពេលនឹងគឺយើងត្រូវតែអប់រំបងប្អូនយើងទាំងអស់តាំងពីសាលារៀនតូចតាចមតីឯមកឲ្យរៀនសូត្រអ្វីដែលហៅថាសិទ្ធិមនុស្សព្រោះអីសន្តិភាពរបស់យើងនិយាយឲ្យវាស្រួលយល់ទៅថាទី1ត្រូវអត់សង្គ្រាមហើយប៉ុន្តែទី2ត្រូវធ្វើម៉េចឲ្យមានឲ្យមានស្ថិរភាពខាងនយោបាយខាងសង្គមសន្តិសុខសេសីទាំងអស់នឹងបញ្ចូលជាមួយគ្នាបានទៅជាសន្តិភាពពិតប្រាកដហើយប្រទេសនឹងអាចមានបរិយាកាសមួយល្អដើម្បីអភិវឌ្ឍអានឹងខ្ញុំថាតើយើងជួបជុំគ្នាបានច្រើនម្នាក់ម្នាក់ឲ្យកំណត់មកគូអីចឹងទៅណាហើយយើងត្រូវសុំការអនុញ្ញាតពីរដ្ឋាភិបាលជាពិសេសត្រូវរដ្ឋាភិបាលចូលរួមជាមួយដែរយើងមិនអាចធ្វើអីក្រៅពីរដ្ឋាភិបាលបានយើងត្រូវតែធ្វើម៉េចយើងទៅតស៊ូមតិជាមួយរដ្ឋាភិបាលតំណាងរាស្ត្រអីទាំងអស់ឲ្យខ្មែរយើងទាំងអស់ទទួលស្គាល់ថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសសំខាន់កិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះគឺជាដំណាក់កាលចុងក្រោយនៃដំណើរការចរចាដើម្បីតែបញ្ចប់សង្គ្រាមនៅប្រទេសកម្ពុជាយើងគឺដំបូងដែរនៅចុងឆ្នាំ1987ដើមឆ្នាំ1988ដែលគឺមានការជួបជុំរវាងសម្តេចព្រះសីហនុនិងនាយកកណ្ដាលនាយករដ្ឋមន្ត្រីបាទនៃសាធារណរដ្ឋកម្ពុជាគឺលោកហ៊ុនសែនចុះទៅអត់បានបរាជ័យទៅអត់បានជាអីផ្លែកាប់ក៏ប៉ុន្តែយើងក៏បានមានការចាប់ផ្ដើមបាទជួបគ្នារវាងភាគីខ្មែរដែលធ្វើសង្គ្រាមនៅតែបាទចា៎ក៏ប៉ុន្តែដែលដុំកំភួនជាទីបំផុតទៅនាំមកនៅកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសនេះគឺតែកិច្ចប្រជុំនៅទីក្រុងចាកាតាមកឆ្នាំ1988ប្រទេសឥណ្ឌូនេស៊ីជាអ្នកប្រួតប្រាំបាទប្រទេសឥណ្ឌូនេស៊ីគឺចង់ឃើញតែការដោះស្រាយនេះគឺនៅក្នុងតំបន់ភាគីដែលចូលរួមគឺប្រទេសវៀតណាមប្រទេសឡាវនិងរដ្ឋកម្ពុជាគឺហៅភាគីខាងកុម្មុយនីសបាទឬក៏ថាខាងប្រទេសនៅដែលអបទ្វីបឥណ្ឌូចិនបាទហើយនឹងក៏ដែរប្រទេសអាស៊ានបាទអាស៊ាននឹងគឺមាន6ជំនាន់នោះបាទហើយនឹងក៏ដែរភាគីរដ្ឋាភិបាលចម្រុះណាកម្ពុជាប្រជាធិបតេយ្យដែលមាន3ភាគីគឺភាគីខ្មែរក្រហមបាទភាគីកម្ពុជាប្រជាធិបតេយ្យទីមួយទៀតគឺហ្វុនស៊ិនប៉ិចហើយនឹងភាគីអរណសេជាតិរំដោះប្រជាប្រដ្ឋខ្មែរខ្ញុំក៏បានចូលជាប្រតិភូមួយរូបដែរខាងភាគីសម្ដេចសុនសាតមិនជាបានកាយទេបាទដល់ហើយក៏ផ្អាកទៅវិញបាទក៏មានការកំប្រែងជាបាទបន្តទៀតទៅចាញ់ជាដែល
កិច្ចប្រជុំគឺកិច្ចប្រជុំក្រៅផ្លូវការនៅចាកាតាដដែលជីមទី2បាទនៅឆ្នាំ1989ហើយក្នុងឆ្នាំ1989ក៏មានដែរសន្និសីទទីក្រុងប៉ារីសស្ដីពីប្រទេសកម្ពុជាហ្នឹងបាទគឺក្រុមកបាចូលរួមគឺកាកាតាសីហាហ្នឹងបាទសន្និសីទនេះគឺមានសហប្រធាន2គឺប្រទេសឥណ្ឌូនេស៊ីនិងប្រទេសបារាំងបាទប្រទេសបារាំងជាអ្នកទទួលទុកបាទលហើយគឺគេរៀបចំឲ្យទាំងអស់នៅខែបាទជឿខ្ញុំក៏ជាប្រតិភូមួយដែរខាងព្រឹកវិសាសាហ្នឹងបាទហើយក៏បានចូលរួមប្រជុំក្រុមគណៈកម្មការទី3ក៏ទៅអស់មានគណៈកម្មការ3បាទជាបញ្ហាថាប្រទេសកម្ពុជាត្រូវតំណាងដោយអីហើយក៏មានកម្រិតថាឲ្យមានការបង្កើតនៅការឧត្តមគុណប្រសាជាតិណាគឺអរការភិក្ខីទាំង4ដែលច្បាំងគ្នាភិក្ខីខ្មែរហ្នឹងគឺបង្កើតជាក្រុមប្រឹក្សាមួយទៅដែលមានគេថារូបប្រះនរមសេនលោកហ្នឹងបាទធ្វើជាប្រធានបាទហើយក៏បានចេញមកក៏ប៉ុន្តែបញ្ហាមួយទៀតគឺបញ្ហាអន្តរកាលឬក៏បញ្ចប់សង្គ្រាមហ្នឹងវាត្រូវតែមានការជប់បាញ់គ្នាជួយតើដែលក៏ត្រូវមកដល់ហើយគឺត្រូវតែមានដែរជនតកាបាទនឹងក៏ដែលគេគិតថាឲ្យមានដែរខាងអង្គការសុខាភិបាលហ្នឹងគឺគេថាទីមួយគឺបញ្ជូនដែរកងទ័ពរក្សាសន្តិភាពបាទមកប្រទេសកម្ពុជាគ្រប់គ្រងប្រទេសកម្ពុជាដែររយៈពេលអន្តរកាលគឺ18ខែដើម្បីតែទីមួយរក្សាសន្តិភាពទី2គឺតែរៀបចំការបោះឆ្នោតបាទនៅហៅអសរកាត់គឺអ៊ុនតាក់ហ្នឹងឯងបាទគួរយើងសូមចាំដែរអ្នកជំនាន់ក្រោយគឺគ្រប់គ្រងរដ្ឋដែលជាប់បាទទីកាន់ទៅក្រសួងក៏ដែរ4ទេបាទគឺសន្តិសុខក្នុងប្រទេសបាទការពារជាតិបាទហិរញ្ញវត្ថុនិងការបរទេសបាទនៅគឺជាជាប់ហើយបាទហើយដោយសារត្រូវការរៀបចំការបោះឆ្នោតដល់ហើយគឺតែខាងព័ត៌មាននេះសំខាន់ដល់ហើយគេទួតត្រាក្រសួងក៏ដែរព័ត៌មានបាទចាអញ្ចឹងក៏ប៉ុន្តែយ៉ាងចន្លោះហ្នឹងគឺមានការប្រជុំតូចតូចទៀតបាទដូចជាប្រជុំ SSC នៅប្រទេសថៃបាទនៅប្រទេសជប៉ុនបាទហើយក៏មានប្រជុំកៅក្រុមការងារអីតែថែមទៅទៀតទៅហេតុអីបានជាដែលប្រទេសកម្ពុជានេះគឺឬក៏ដំណោះស្រាយនឹងពីជាការចូលរួមពីប្រទេសច្រើនម្ល៉េះបាទព្រោះដែលចំនួននៅប្រទេសកម្ពុជាមានពាក់ព័ន្ធនឹងដែលប្រទេសជាច្រើនទៀតបាទដូចជាអានឹងគឺច្បាស់ហើយគឺដោយសារវៀតណាមប្រជុំកងទ័ពណាចូលមកប្រទេសកម្ពុជាដូចនេះនេះគឺចាំបាច់គឺវៀតណាមត្រូវចូលរួមបាទហើយវៀតណាមហ្នឹងក៏តែមានទំនាស់ជាមួយចិនផងពីរឿងខ្មែរហើយចិនហ្នឹងក៏ជួយភាគីខ្មែរហ្នឹងគឺមានសន្តិសុខបាទតាមប្រទេសចិនជាប្រទេសកន្លឹះបាទចា៎ហើយក៏ត្រូវមានដែរប្រទេសសូវៀតក៏ជំនួសនោះបាទដែលជួយគ្រប់គ្រងខាងក៏ដែរប្រទេសវៀតណាមនិងក៏សាធារណរដ្ឋប្រជាមានកម្ពុជានិងរដ្ឋកម្ពុជាក៏នោះណាបាទហើយក៏អាមេរិកក៏ជួយខាងអាស៊ានដែរបាទជួយគ្រប់គ្រងខាងផ្លូវទូតហ្នឹងគឺបាទ
ហើយក៏ជួយដែលបច្ចេកទេសខ្លះដល់អ្នកតស៊ូបាទគឺភាគីតស៊ូប្រឆាំងនឹងកងទ័ពវៀតណាមបាទប្រទេសកម្ពុជាហ្នឹងចុះហេតុអីក៏មានត្រូវមានដែរជប៉ុនមានឥណ្ឌាបាទមានកាណាដាមកចូលរួមផងដែរបាទនឹងគឺប្រទេសកាណាដាហើយប្រទេសឥណ្ឌាធ្លាប់ជាសមាជិកកិច្ចព្រមព្រៀងទីក្រុងយូដែវឆ្នាំ1954បាទដែលបញ្ចប់សង្គ្រាមនៅវៀតណាមបាទអានេះគឺដោយសារគេមានគេបត់ប្រសពនៃអីផងបាទបាទហើយវាជាប់តាក់ទងតាក់ពេលដើមមកបាទតាមពិតទៅគឺដែលមានសង្គ្រាមនៅប្រទេសកម្ពុជាក៏មានការរំលោភនៅដែរកិច្ចព្រមព្រៀងទីក្រុងយូដែវដែរបាទហើយវៀតណាមក៏យ៉ាងដែរគឺទឹកក្រៀមនឹងក៏មានការរំលោភមិនអនុវត្តកិច្ចព្រមព្រៀងទីក្រុងយូដែវដែរបាទជប៉ុនគឺយើងតែត្រូវការជប៉ុនព្រោះជប៉ុនដែលជួយរើសបាទជួយលើកអូច្រើនបាទយ៉ាងបែបនេះដែរហើយជប៉ុនខ្លួនឯងក៏យ៉ាងចង់ជួយរួមផងដែរបាទបានបញ្ជូនកងទ័ពដែរចេញក្រៅប្រទេសបាទនោះគឺអាចដើរតួនេតិធំសំខាន់ជាមហាអំណាចប្រទេសបារាំងជាអតីតប្រទេសអាណានិគមឬប្រទេសកម្ពុជាយើងបាទដូចនេះគឺជាស្វ័យប្រវត្តិហើយបាទហើយប្រទេសអង់គ្លេសជាមហាអំណាចស្រាប់គាត់មកហើយគឺត្រូវចូលរួមព្រោះថាកិច្ចព្រមព្រៀងទាំងអស់នេះគឺត្រូវតែការចូលរួមពីមហាអំណាចទាំងអស់ផងដែរព្រោះអានឹងពាក់ព័ន្ធនឹងការសង្គ្រាមត្រជាក់ផងដែរបាទចា៎កិច្ចព្រមព្រៀងនេះមានការចូលរួមដែរពីមហាអំណាចទាំង5អនុអំណាចនឹងក៏ចែកតែ3-4នៅខេត្តមួយទៀតហើយប្រទេសអូស្ត្រាលីគេដាក់ចូលចង់ចូលរួមដែរគឺគេដើរតួនាទីនៅក្នុងដែរតំបន់នេះដែរបាទហើយហើយនឹងគឺមានកម្រិតអីព្រោះប្រើបាទកិច្ចមានផែនការដើម្បីឲ្យចេញជារូបរាងជាអន្តជាតិកិច្ចព្រមព្រៀងជាស្ថាពរហ្នឹងគឺអូស្ត្រាលីចូលរួមដែរបាទជាវាឲ្យខ្លួនពីរឿងអង្គការសហជីវជាតិបាទគឺដែរដូចគេបន្ទុកបដាក់ការគ្រប់គ្រងការថែរក្សាសន្តិភាពគឺអង្គការសហជីវជាតិមានមុខនីតិសាស្ត្របាទនឹងប្រទេសយូហ្គោស្លាវីគឺតំណាងគឺដែរប្រទេសដែលបានចូលបក្សសម្ព័ន្ធខាងណាបាទដូចជាច្រើនប្រទេសហ្នឹងបើគឺយើងគិតទៅថាពិភពលោកសង្កត់ទៅមូលទៅហើយបាទអានេះគឺយើងគួរកត់សម្គាល់បាទមុខនីតិរបស់អង្គការសហវិជាតិយើងមានតែរូបភាពជាអន្តៈបាទយ៉ាងណោបាទតាមពិតអង្គការសហវិជាតិដើរតួនាទីឬក៏ការបញ្ចប់សង្គ្រាមបាទនៅប្រទេសកម្ពុជានេះស្វែងរកការបញ្ចប់សង្គ្រាមនៅប្រទេសកម្ពុជានេះគឺតាំងពីឆ្នាំ1979បាទក្រោយពេលដែលកងទ័ពវៀតណាមចូលនៅមកប្រទេសកម្ពុជាបាទអង្គការសហវិជាតិដើរតួនាទីដែល3គឺស្វែងរកសន្តិភាព peace making រក្សាសន្តិភាព peace keeping ហើយនឹងគណៈកសាងក៏ពង្រឹងបាទសន្តិភាពនឹងគេហៅថា peace building បាទយើងតាមពិតដំបូងដែរគឺយើងបញ្ចប់សង្គ្រាមបាទយើងបានសន្តិភាពក៏ប៉ុន្តែជាអភ័ព្វគឺខាងភៀកភីខ្មែរក្រហមមិនចូលរួមទៅឲ្យចប់ចុងចប់ដើមបាទក៏ប៉ុន្តែទោះយ៉ាងណាយើងក៏ដែរក្រោយពីអឺ
បោះឆ្នោតឲ្យយើងបានរដ្ឋាភិបាលមួយដែលគេទទួលស្គាល់ក្នុងពិភពលោកបាទអញ្ចឹងហើយក៏ការទទួលស្គាល់នេះគេគ្រប់គ្រងហើយគេកោតទោសបាទក៏ខ្វាយប្រហមទៅវិញបាទចាស់បាទដូចចាស់គឺគេបកកើតបរិយាកាសឲ្យយើងហ្នឹងគឺអាចដែរបញ្ចប់សង្គ្រាមដល់ខ្លួនឯងបានចាស់បាទតែប៉ុន្តែបើសិនអត់មានអន្តៈអត់មានតែកិច្ចព្រមព្រៀងទីកុងប៉ារីសនេះទេគឺយើងនៅតែឆ្វាងគ្រាបាទតែមកតាមខ្ញុំបានស្មានថាខ្ញុំចូលរួមក្នុងចលនាតស៊ូនឹងដែរបាទខ្ញុំឃើញអញ្ចឹងគឺតែបើសិនជាអត់មានការបញ្ចប់គេជួយបញ្ចប់ឲ្យទេខ្មែរនេះក៏ឆ្វាងគ្រាតតអស់ខ្មែរបាទគុណតម្លៃធំធេងគេដែលគេមិនសូវយកចាប់អារម្មណ៍បាទគឺយើងថាត្រូវអនុវត្តអត្មត្តហើយយើងគឺអនុវត្តនៅប្រព័ន្ធគ្រប់គ្រងរដ្ឋមួយបាទដែលកំណត់ដោយអន្តរជាតិគឺដែលប្រព័ន្ធតែប្រជាធិបតេយ្យសេរីភូប៉ាណៃណាចឹងឲ្យមានការគ្រប់ច្បាប់ទៅរកអត់មាននីតិរដ្ឋបាទណាហើយនឹងត្រូវមានតតុលាការឯករាជ្យថែមទៅទៀតផងដែលឲ្យមានការបោះឆ្នោតបាទហើយដោយសេរីនយោបាយធនជាការកំណត់ជាអន្តរជាតិលើកទី1បាទដែលប្រទេសកម្ពុជាត្រូវដែលដោះស្រាយទំនាស់រវាងក្រមដែលចង់បានអំណាចទៅគ្រប់គ្រងរដ្ឋនោះបាទបើមានទំនាស់ជាមួយគេគឺដោះស្រាយដោយសន្តិភាពតាមវិធានការបោះឆ្នោតបាទដូច្នេះគឺយើងក៏ដែរមានភ័ព្វសំណាងបាទដោយសារយើងក៏ដែរទទួលយកក៏ដែរយន្តការដោះស្រាយហើយគឺវានៅក្នុងការដដើមអំណាចគ្នានេះដោយសន្តិវិធីតាមការបោះឆ្នោតក្នុងបរិវេណនៃព្រំប្រទល់ដែននៃទឹកដីរបស់ប្រទេសកម្ពុជាដែលអត់ហ៊ានទៅខាងក៏ដែរប្រទេសជិតខាងទៀតទេបាទអញ្ចឹងហើយគឺក៏ដែរអំណាចបាទដែរមិននៅដែរបាងកកឬអាយុធ្យានៅប្រទេសថៃទេបាទឬនៅអណាមនៅកងទីក្រុងវេនេះទេឬក៏ស្ដេចថៃស្ដេចអណាមនេះទេបាទគឺអំណាចរបស់ខ្មែរគឺនៅក្នុងកណ្ដាប់ដៃរបស់ប្រជាប្រដ្ឋខ្មែរទាំងមូលក្នុងរង្វង់ទឹកដីរបស់ប្រទេសកម្ពុជាទាំងមូលឃើញទេបាទសំខាន់មួយទៀតដែលគេមិនអោយដែលតម្លៃបាទគឺសំណាងណាអន្តរជាតិកេតនីទទួលស្គាល់អធិបតេយ្យភាពឯករាជ្យភាពបូរណភាពទឹកដីនិងភាពមិនអាចរំលោភបានទៅលើទឹកដីខ្មែរឯកភាពជាតិអព្យាក្រឹតភាពរបស់ខ្មែរថែមទៀតហើយយើងនឹងគឺចាប់អារម្មណ៍ខ្លាំងណាស់ខ្មែរដោយសារយើងចេះតែបាត់បង់ទឹកដីមកហើយអាបូរណភាពទឹកដីនឹងគឺបាទគេចែកយ៉ាងគេធានាអន្តរជាតិបាទដូច្នេះគុណតម្លៃសរុបតែប្រព្រឹត្តទីកុំប៉ារីនឹងគឺជាកៅថាការធានារ៉ាប់រងការរស់រានមានជីវិតជាបន្តរបស់ប្រជាជាតិខ្មែរ
ណាព្រោះមានទឹកដីបាទគេទានីបាទនៅក្នុងព្រំប្រទល់ដែរមានអធិបតេយ្យភាពបាទណាឯករាជ្យតាមរយៈគេដាក់ទៅតាមរយៈកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងមានយន្តការមួយបាទចែងនៅក្នុងសេចក្តីថ្លែងការណ៍អំពីការស្ដារឡើងវិញនឹងការកសាងប្រទេសកម្ពុជាជាទៅវិញហ្នឹងបាទហើយមានយន្តការអ្នកគេហៅថាគណៈកម្មការអន្តរជាតិបាទការស្ដារបាទនឹងការកសាងប្រទេសកម្ពុជាឡើងវិញគេហៅ IGOC បាទដោយសារមានការជួយពីអន្តរជាតិអង្គការអន្តរជាតិហិរញ្ញវត្ថុហិរញ្ញធនាគារអន្តរជាតិអីទៅគឺអាចមានការទុកចិត្តលើដែរគណៈប្រទេសកម្ពុជាយើងបាទហើយយើងនេះក៏អាចខ្ចីឬខ្ចីកាក់ទីថាសុំលុយសុំកាក់គេដែរមកដែរជំនួយឧបត្ថម្ភជាបន្តបន្តទៅទៀតទៅហើយវិនិយោគទុនក៏ចេះតែដោយសារគេមានការទុកចិត្តលើប្រទេសកម្ពុជាយើងក៏ចាត់ចែងទៅច្រើនទៅទៅក៏ដែរគេមករកស៊ីនៅប្រទេសកម្ពុជាយើងទៅបាទជាយើងបានជួយរួមចំណែកដល់ការអភិវឌ្ឍន៍ប្រទេសកម្ពុជាយើងយើងខ្ញុំដែលផ្សព្វផ្សាយខ្ញុំមានការសោកស្ដាយដោយសារមេដឹកនាំយើងនឹងគឺអត់យល់តែសារៈសំខាន់ហើយប្រហែលជាភាគីខ្លះគិតថាជាការប្រអប់សង្គ្រាមតែប្រងព្រៀងទីកុំប៉ារីចេះយើងអាចរៀបចំជាឲ្យមានជារូបភាពនៃវត្តមានរបស់កងទ័ពរក្សាសន្តិភាពនៅប្រទេសកម្ពុជាបាទអាចជាសារមន្ទីរជាតិផ្នែកមួយបាទការរឿងធ្វើស្ដោកធ្វើអីនេះគឺប្រសិនជាមានអ្នកណាដែលថាវិចិត្រករជំនាញនេះអាចធ្វើជាឆ្លាក់រូបថ្មបាទដាក់កន្លែងណាបាទនៅមុខរវិមានសន្តិភាពនឹងគឺមានលំហបាទសាធារណៈនឹងគឺជួនច្បារអីគេដាក់នឹងទៅក៏វាសមស្របជាមួយគ្នាដែរហើយរូបភាពគឺវាអត់មានអីមិនបាច់អីច្រើនទេគឺគ្រាន់តែរូបភាពមន្ត្រីគេរក្សាសន្តិភាពបាទនៅប្រទេសកម្ពុជាបាទហើយនឹងរូបដែលសំណាក់ដែរអង្គការសហភាពជាតិហ្នឹងគឺដូចជាហើយនឹងក៏ដែរសកម្មភាពឯគឺមានអ្នកទិញរឿងដែរបោះឆ្នោតមួយចឹងទៅហើយក៏ភ្ជាប់ជាមួយហ្នឹងគឺរដ្ឋធម្មនុញ្ញឆ្នាំ93ហ្នឹងគឺបើរឿងក្បាច់គួរយ៉ាងបាច់ទៀតឬស៊ីសងចិត្តកគេឆ្នៃតែបាច់ចឹងមិនគួរគួរបាច់ពីរបៀបចឹងបាទ